ឯងគឺដល់ពេលវេលាដែលលោកស្រីនឹងកញ្ញាបានជួបជាមួយនឹងតារាកិត្តិយសប្រចាំកម្មវិធីសំណាយតាមភូមិហើយចាសសូមជួបជាមួយនឹងលោកមាសសារ៉ាន់ បាទជំរាបសួរលោកពូបាទជើងជើងកំពុងអង្គុយបាទ ខ្ញុំ មាន តារា បង្ហាញ ម៉ូត មួយ ទៀត ដែល គាត់ នឹង លើក បបរ លពៅ ជូន លោក គ្រូ សូម លោក គ្រូ ផ្លុំ គ្រូ ភ្លេង លេង បាត់ ណា តាក់ទង នឹង លពៅ ជួយ អ ó តាក់ទង លពៅ មក នេះ គឺ ជា ថាស ទី 1 ដែល មាន មូន ចាស់ បបរ លពៅ ចាំ ញ៉ាំ នំ ផ្អែម លពៅ នឹង ចិត្ត 1 ម៉ោង បាទ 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 ដំណើរ ដំណើរ យូរ ណាស់ បាទ ដំណើរ អូ បាទ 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 អរគុណ បាទ អរគុណ ចា បាទ សូម អញ្ជើញ ឲ្យ និយាយ ទៅ ម្ហូប ឆ្ងាញ់ ធ្វើ ដំណើរ លឿន ពេក ក៏ ខ្លាច លោក គ្រូ អត់ ឆ្ងាញ់ បាទ តោះ ចឹង តោះ ដើម ហ្នឹង មក ដល់ ខ្ញុំ ហ្នឹង ឃើញ ណេះ ចាក់ មក ណេះ តិច មក ហ៎ ជប់ ជប់ លោក គ្រូ ជប់ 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 គេ មិន ទាន់ រាប់ ផង បាទ ញ៉ាំ ញ៉ោះ លោក គ្រូ លេង អូ គ្រូ និយាយ លេង នេះ លោក គ្រូ មក បាប អូ ចាំ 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 លេង លោក គ្រូ ចាំ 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 ជុំ នេះ លោក គ្រូ បាទ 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 ចា ធម្មតា ភ្ញៀវ ត្រូវ វីសា មុន អញ្ចឹង ឯង វាជិះ នោះ បាទ ជិះ គ្រូ បាទ បាទ ហើយ លោក គ្រូ មិន ទាន់ ឥឡូវ គ្រូ ចាំ លោក គ្រូ កុំ ក្រែង ចិត្ត ខាង អ្នក ភ្លេង អី ព្រោះ អ្នក ភ្លេង មក នោះ ចាំ ចាំ ខ្ញុំ ផង មូល ដួស ញ៉ាំ មុន អស់ ហើយ គ្រូ អើយ ចា អញ្ជើញ លោក គ្រូ បាទ សប្តាហ៍ មុន បង្អែម ថ្នោត គ្រាប់ ថ្នោត សប្តាហ៍ នេះ ដើម្បី ឲ្យ ចា យើង ដូរ រសជាតិ ហើយ ដើម្បី ឲ្យ ប្លែក ផង គឺ បង្អែម លពៅ បាទ គឺ មាន រសជាតិ ឆ្ងាញ់ មែន ចា ណែម ទៀត លពៅ នេះ ស្អិត ល្អ ណាស់ បាទ ពូជ លពៅ លពៅ ខ្លះ ស្អិត លពៅ ខ្លះ អត់ ស្អិត ទេ ហើយ អាស្រ័យ ទៅ លើ ដី ចាស់ ចាស់ គាត់ ច្រើន ដាំ លពៅ នៅ លើ ដី ស្អិត ដី ដបោក ដែរ ឯហ្នឹង គាត់ ច្រើន ស្អិត ប៉ុន្តែ ឥឡូវ លពៅ នេះ ខ្ញុំ ឃើញ លោក មេ ភូមិ គាត់ យក មក ហ្នឹង គាត់ បេះ ក្រោយ ផ្ទះ គាត់ ដាំ ស្រែ ទេ អូ បាទ ដាំ ក្នុង ស្រែ ទេ ហើយ ហ្នឹង នេះ អី គេ កញ្ញា ថា គេ ហៅ គេ នេះ play play នេះ ចា ក្នុង ក្នុង បបរ លពៅ ដាក់ គេ ហ្នឹង ឯគេ បង ឯគេ play play បង ខ្ញុំ មើល ឃើញ ខ្ញុំ ដឹង ញ៉ាំ ផ្លេកៗ ដូច ក្រប អី នេះ ហ្នឹង គេ ហៅ អី គេ ក្រប តាគូ ក្រប តាគូ ក្រប តាគូ អ្ហ៎ មិនហៅ ផ្លេក ផ្លេក ខ្ញុំ ខំ មើល យ៉ាង ងប់ ស្រុក ខ្ញុំ ហៅ ស្រុក ខ្ញុំ ហៅ ផ្លេក កែប ចា ឆ្ងាញ់ ណាស់ ឆ្ងាញ់ ហើយ ស្អិត សំបី ខ្ញុំ ញ៉ាំ ទៅ សំលេង ខ្ញុំ ចង់ ស្អិត ដែរ ហ្នឹង ស្អិត ដូច លពៅ ដែរ ណា អ ស្អិត ហើយ ល្មួត ចឹង ល្អ ល្មួត មក សំលេង ចង់ ស្អិត ណា ឥឡូវ ខ្ញុំ ចង់ ដឹង សំលេង លោក គ្រូ ស្អិត ប៉ុណ្ណា ខ្ញុំ សុំ សួរ លោក គ្រូ នេះ លោក គ្រូ ជើង បាត់ អី ដែរ ទៀត បាទ បាត់ ថ្នមមើល ស្រី ថ្នម ថ្នម អើយ ស្រី ថ្នម ហ្នឹង ឯង អសុំ អ្នក ភ្លេង ខ្ញុំ រួម ចង់ ស្អិត ដែរ រួម មក ស្រី ថ្នម Thank you.
hơi chun ta lấy lấy băng ta bom mà nó hơi chun bom thợ mà rô hốt cài hơi nóc lốn nâng đây bom thợ mà rô hốt cài hơi nóc lốn nâng đây អត់ដោយទាំងភ្លេងចង់ស្អិតដែរគ្រូខ្ញុំស្អិតនឹងប៉ារ៉ូលរៀនមិញញ៉ាំញ៉ាំបបរល្ពៅបាទតារាចម្រៀងក៏ច្រៀងស្អិតអ្នកហ្រមក៏ធងរៀងចង់ស្អិតស្អិតបាទអ្នកភ្លេងក៏ស្អិតទៀតអ្នកទស្សនាចង់ស្អិតដែរបាទស្អិតបាទអរគុណលោកគ្រូមានសារ៉ាន់អត់ជាស្រ័យឆ្នាំនេះត្រាទុកប្រមាណហើយលោកគ្រូឆ្នាំនេះត្រាទុក 6 4 3អូបាទចឹងច្រើនដែរហើយលោកគ្រូเนาะប៉ុន្តែនៅតែច្រៀងបានបានបង្ហាត់សោះខ្លះទេសពថ្ងៃគ្រូបាទបានបង្ហាត់គុណសិស្សបានគុណដល់អ្នកដែរបាទអរគុណដល់លោកគ្រូចឹងវគ្គក្រោយខ្ញុំមានរឿងមួយសម្រាប់លោកគ្រូសំដែងបាទបាទបាទចាអរគុណសម្រាប់ពេលនេះកម្មវិធីសំដែងតាមភូមិសូមអនុញ្ញាតសម្រាប់មួយផ្លេសិន